មគោរពនឹងជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពនឹងជាទីមេត្រីសូមអញ្ជើញលោកនាងតាមដានទេសនានៅព័ត៌មានថ្ងៃត្រង់របស់ទូរទស្សន៍បាយ័នមុនទទួលជ្រាបនៅព័ត៌មានពុស្តារសូមជូនមេតិការជាមុនសិនខូបចំណងទូត55ឆ្នាំកម្ពុជាវៀតណាមបដិញ្ញាបន្តធ្វើឲ្យព្រំដែនមានសន្តិភាពពង្រីកពាណិជ្ជកម្មប្រធានអាស៊ានដឹកនាំពិភាក្សាសេចក្តីព្រៀងនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាស៊ានអូស្ត្រាលីនូវែលសេឡង់ WHO ថាការចាក់វ៉ាក់សាំងនៅតែមានសារៈសំខាន់គណៈជំងឺកូវីដនៅតែបន្តឆ្លងរីករាលដាលជាសកលរួមជាមួយព្រឹត្តិការណ៍ព័ត៌មានជាតិនិងអន្តរជាតិសំខាន់ជាច្រើនទៀតទស្សនិកជនជាទីគោរពផ្ដើមព័ត៌មានជាតិដំបូងនៅក្នុងថ្ងៃនេះខ្ញុំសូមជម្រាបជូនតកតងទៅនឹងព័ត៌មាននៃចំណងការទូតរវាងប្រទេសកម្ពុជានិងវៀតណាមគិតមកដល់ឆ្នាំ2022នេះចំណងការទូតរវាងកម្ពុជានិងវៀតណាមគឺឈានដល់ខួបទី55ឆ្នាំហើយដោយភាគីទាំងពីរប្រទេសបានបដិញ្ញាបន្តកិច្ចសហប្រតិបត្តិការជាមួយគ្នាធ្វើឲ្យព្រំដែនមានសុខសន្តិភាពរួមទាំងពង្រីកទំហំពាណិជ្ជកម្មសេដ្ឋកិច្ចជាដើមឲ្យកាន់តែកើនឡើងបន្ថែមទៀតគណៈទំហំពាណិជ្ជកម្មរវាងប្រទេសកម្ពុជានិងវៀតណាមគិតត្រឹមរយៈពេល7ខែដើមឆ្នាំ2022មានចំនួនជាង 7,000 លានដុល្លារក្នុងឱកាសចូលរួមនៅក្នុងពិធីប្រារព្ធខួបលើកទី77នៃបុណ្យឯករាជ្យជាតិវៀតណាមនិងខួបអនុស្សាវរីយ៍លើកទី55នៃការបង្កើតទំនាក់ទំនងការទូតរវាងកម្ពុជានិងវៀតណាមនាថ្ងៃទី1ខែកញ្ញាដែលមានអង្គទូតជាច្រើនប្រទេសចូលរួមសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាជាតិបានមានប្រសាសន៍ថារយៈពេលជាងកន្លះទសវត្សរ៍មកនេះកម្ពុជាវៀតណាមបានរួមសុខរួមទុក្ខកៀកស្មានិងជួយគ្នាទៅវិញទៅមកហើយបានជំនះនៅរាល់ឧបសគ្គតាំងពីដំណាក់កាលដណ្ដើមឯករាជ្យពីអាណានិគមរហូតទទួលបាននៅការស្ដារការពារនិងកសាងអភិវឌ្ឍប្រទេសរៀងៗខ្លួនឲ្យមានការរីកចម្រើនលូតលាស់ឈានឡើងជាលំដាប់រហូតមកដល់បច្ចុប្បន្នសម្ដេចពញាចក្រីបានបន្តថាក្នុងចំណោមសមិទ្ធផលសំខាន់ៗជាច្រើនដែលប្រទេសទាំងពីររួមគ្នាសម្រេចបានក្នុងនោះសមិទ្ធផលជាប្រវត្តិសាស្ត្រដ៏មានតម្លៃនិងមិនអាចកាត់ថ្លៃបានគឺការកំណត់ដែនសីមាឈរលើស្មារតីសាមគ្គីភាពនិងមិត្តភាពសម្ដៅប្រែក្លាយតំបន់ព្រំដែនកម្ពុជាវៀតណាមទៅជាព្រំដែនសន្តិភាពសាមគ្គីភាពកិច្ចសហប្រតិបត្តិការនិងអភិវឌ្ឍសម្ដេចប្រធានរដ្ឋសភាមានប្រសាសន៍បន្ថែមថាចំពោះវិស័យសេដ្ឋកិច្ចវិញប្រទេសទាំងពីរសហការគ្នាយ៉ាងជិតស្និទ្ធគាំទ្រនិងជួយគ្នាទៅវិញទៅមកក្នុងស្មារតីភាពជឿជាក់និងទុកចិត្តគ្នាហើយបានធ្វើឲ្យសេដ្ឋកិច្ចសង្គមមានការអភិវឌ្ឍរីកចម្រើនយ៉ាងខ្លាំងគួរឲ្យកត់សម្គាល់ដែលក្នុងនោះវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មទេសចរណ៍និងការវិនិយោគមានការកើនឡើងឥតឈប់ឈរឯកឧត្តមវៀងហ៊ុយតាំងឯកអគ្គរដ្ឋទូតវៀតណាមប្រចាំនៅកម្ពុជាបានថ្លែងថាទំហំពាណិជ្ជកម្មរវាងកម្ពុជាវៀតណាមនៅឆ្នាំ2021សម្រាប់បានជាង 9,500 លានដុល្លារកើនឡើង 80% បើធៀបនឹងឆ្នាំ2020ហើយក្នុងអំឡុងរយៈពេល7ខែឆ្នាំ2022នេះសម្រាប់បានជិត 7,080 លានដុល្លារឯកឧត្តមបានបន្តថាភាគីទាំងពីរក៏បាននឹងកំពុងអនុវត្តនៅយន្តការបើកទូលាយសម្រាប់សកម្មភាពនាំចេញនិងនាំចូលទំនិញទេសចរអន្តរប្រទេសសម្រួលនីតិវិធីគយធ្វើវិសោធនកម្មលើកិច្ចព្រមព្រៀងសម្ដៅជួយសម្រួលដល់ការធ្វើពាណិជ្ជកម្មវិនិយោគទៅក្នុងទីផ្សាររបស់ផងគ្នាទៅវិញទៅមកហើយបង្កើនទំហំពាណិជ្ជកម្មទ្វេភាគីព្រមទាំងបង្កើតលក្ខខណ្ឌអំណោយផលសម្រាប់ពលរដ្ឋរស់នៅតាមព្រំដែនក្នុងការដោះដូរទំនិញនិងការលើកកម្ពស់ជីវភាពរស់នៅ